បសួរពុកម៉ែបងប្អូនថ្ងៃនេះមុននឹងទៅបរិយទៅមើលផ្ទះនាំបងប្អូនមកដើរផ្សារញ៉ាំអីសិនហើយបងប្អូនមកពីខេត្តដែរញ៉ាំម្ដាយគាត់ចង់ញ៉ាំមីសួរនេះម៉ាក់ហ៎នោះបាយឆានោះបាយសមើលមកជួននេះមកជួនហ្នឹងមកខាងនោះចានោះខាងនោះអូពលអស់ហើយត្រីចានេះត្រីហ៎ចានេះត្រីហ៎ចាចង់ញ៉ាំត្រីហ៎សួស្តីបងប្អូននេះមកមើលផ្ទះលើកទី2បន្ទប់នៃគ្រួសារធំបងប្អូនមកមើលផ្ទះថ្ងៃហ្នឹងបើមកហើយមិនកក់លុយក៏ឲ្យចេញដែរមែនហ៎ខ្ញុំឲ្យសុំតុបបិទផ្លូវហើយអូយលង្កាចអូយលង្កាចនេះមកជន់បងប្អូនមកដែរកំមុំថ្ងៃនេះមកកំមុំចានេះបងប្អូនអាមិញហ្នឹងគ្រាន់តែជាកម្រងគំរូឯងតែនេះជាសាច់ផ្ទះទឹកតែហើយប៉ុណ្នេះហើយបានតិចបងប្អូនតែយើងសម្រុកឲ្យជាងធ្វើឆាប់ហើយភាសាចឹងប្រញាប់ចូលនៅដែរអញ្ចឹងណា។